កនេះដែរភ្ញាក់ជូនតារាងសម្លាញ់ធំធំស្ដាប់ហើយហើយដឹងខ្លួនយ៉ាយ៉ាដាក់មកកៅពើថ្លើមដាក់មកដើមពើសួតផឹកស៊ីកំឲ្យគួតស្រាថ្លៃណាស់វើយបើដឹងខ្លួនមិនកើតឯងកុំកន្តើយរត់ទៅទីទាំងក្រោយជាមួយអាពើមានស្រាអត់ស្រីមានបរិយអត់តិកេះមិនកំផឹងម៉េះម៉េះបើយ៉ាតិគេដូចខ្លួនអាយុ20ប្លាយគ្មានលុយចាយមករៀលដេកពីយប់ដល់អាសៀលគ្មានទឹះក្បាលណាអឡុយអរកាងីធឺរេគិតតដេកឯងថ្ងៃមួយថ្ងៃអត់មានធ្វើអ្វីទេឲ្យទៅពេលទុំនេះគឺតែដើរផឹកស៊ីបាននិយាយរឿងអួតគឺលេខ1គ្មានទីឋានលើធរនេះគឺមានតែវាមួយអាត្មាអួតថាទៅនឹងកោយាអត់មានញញាក់ទៅរំដោះមានសេតាអ្វីយាក់ទៅជុំកំឡុកក្រមុំមកដេកផ្ងារួចហោះលើវាហាប់កាប់ផ្ងាដូចទីដូចត្រីអួតអីអួតមែនអាគ្មានណាគេជឿឯងទេអើមកដឹកខ្លួនហើយឆាប់កាយទៅរឿងលើបែងនេះមួយមេគេអត់ដៃក្រំពងទេឈប់លេងទៅចាចាសេះដាច់វាជីជ្រូកតាមមានតែក្ររហាមមួយមុខទេអាកអូនដល់ពេលគេមិនមើលមុខអាប្រឹងសម្រុកទៅមកទូបងប្អូនថាអញក្រខ្លួនគ្មានណាចង់រាប់អ្នកអ្នកធ្វើការចង់ខ្សែក្រិនជើងក្រិនដៃអស់ក្បាលចង់ងាប់នឹងហើយចង់រកខ្សែលុយស្រមៃរត់ព្រួយបាត់វិញឲ្យងាប់ប្រយ័ត្នអញទប់មិនជាប់ប្រយ័ត្នអញទប់មិនជាប់ប្រយ័ត្នអញទប់មិនជាប់អញដាក់មិនគ្រប់បោកក្បាលលើនឹងអាម៉មកែខ្លួនឲ្យសម្លាញ់មិនតាន់ហូពេលទេយ៉ាយ៉ាបញ្ហាទុនណាក៏គេមានទូបីនៅរៀនឬចូលធ្វើការសំខាន់តែយើងដោះស្រាយបែបណាតែជុំពេកបញ្ហាឬហាងខ្លាតតាំងខ្លួនធ្វើជាមនុស្សកំពិនតែប្រុងត្រូវតាំងចិត្តឲ្យខ្លាំងបើដើរផ្លូវខុសត្រូវតែហ៊ានជន់ហ្វ្រាំងបើក្រោយឲ្យវឹងរត់ទៅរកផ្លូវត្រូវណា